វិធីបង់ប្រាក់ថ្លៃប្រមូលសំរាម1បើកកម្មវិធី ABA Mobile រួចចុចលើប៊ូតុង Payments ទូទាត់ប្រាក់2ជ្រើសរើសយកផ្នែក Utilities ទឹកភ្លើងនិងសំរាម3ស្វែងរកសហគ្រាសគ្រប់គ្រងសំរាមនិងសំណល់រឹងរាជធានីភ្នំពេញឬអង្គភាពប្រមូលសំរាមទៅតាមតំបន់ដែលបងប្អូនរស់នៅ4បញ្ចូលលេខកូដសម្គាល់អតិថិជនដែលមាននៅលើវិក័យប័ត្រភ្លើងបន្ទាប់មកចំនួនទឹកប្រាក់ដែលត្រូវបង់នឹងបង្ហាញឡើងដោយស្វ័យប្រវត្តិតែម្ដងមុខងារពិសេសកាន់តែពិសេសដើម្បីកុំឲ្យពិបាកបញ្ចូលព័ត៌មានដដែលៗនៅខែក្រោយឬបារម្ភខ្លាចភ្លេចបង់ប្រាក់បងប្អូនអាចបង្កើតជា template ជាគំរូសម្រាប់ទុកបង់នៅពេលក្រោយឬកំណត់មុខងារ schedule payment ការកំណត់ការបង់ប្រាក់ទុកជាមុនដើម្បីឲ្យប្រព័ន្ធកាត់ប្រាក់ដោយស្វ័យប្រវត្តិជារៀងរាល់ខែតែម្ដងសម្រាប់អ្នកមិនទាន់មានគណនីសម្រាប់បងប្អូនដែលមិនទាន់មានគណនី ABA ក៏អាចបើកគណនីរហ័ស Instant Account បានភ្លាមៗដែរគ្រាន់តែត្រៀមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរចំនួនមួយសន្លឹកទាញយកកម្មវិធី ABA Mobile រួចជ្រើសរើសយកភាសាខ្មែរនិងចុចលើពាក្យបើកគណនីរហ័សរួចធ្វើតាមការណែនាំលើអេក្រង់ជាការស្រេច។